មាទាំងអបមាតេនៈយទាទុតៈតិបណ្ឌិតោបញ្ញាបសាតមារុយហៈអសោកោសោកិនឹងបច្ចាំងពពៈតថោវៈភុមជេធារោពាលេអវេខតិកាលណាបណ្ឌិតបន្តបងនៅសេចក្តីមិនប្រមាទដោយសេចក្តីមិនប្រមាទកាលនោះលោកនឹងឡើងកាន់ប្រាសាទគឺបញ្ញាជាបុគ្គលមិនសោករមែងឃើញនៅពួកសត្វដែលមានសោកធីរជនតែងឃើញនៅពួកជនពាលដោយបុគ្គលដែលឈរលើកំពូលភ្នំហើយក្រឡេកមើលទៅពួកជនដែលស្ថិតនៅលើផែនដីដូច្នោះឯងព្រះពុទ្ធគាថានេះទ្រង់ត្រាស់សម្ដែងនៅវត្តជេតពនក្រុងសាវត្ថីប្រារព្ធចំពោះព្រះមហាកាសបៈថេរៈកាលចប់ព្រះធម៌វិសេសទេសនាហើយជនជាច្រើនបានធ្វើឲ្យជាក់ច្បាស់នៅអរិយផលទាំងឡាយមានសោតាបតិផលជាដើមបមាតមនុយញ្ញន្តិពាលាទុមេធិណោចនីអបមាតញ្ចមេធិវីធនំសេដ្ឋੰវរខតិមេបមាតមនុយញ្ញេថមេកាមេរតិសទ្ធិវੰអបមតោហិជាយន្តោបបោតិវិពលੰសុខੰពួកជនពាលអាប់ឥតប្រាជ្ញាតែងប្រកបដោយរឿយរឿយនៅសេចក្តីប្រមាទចំណែកអ្នកប្រាជ្ញរមែងរក្សាទុកនៅសេចក្តីមិនប្រមាទដូចទ្រព្យយ៉ាងប្រសើរអ្នកទាំងឡាយចូលកុំប្រកបរឿយរឿយនៅសេចក្តីប្រមាទចូលកុំប្រកបរឿយរឿយនៅសេចក្តីរីករាយត្រេកអរក្នុងកាមឡើយត្បិតបុគ្គលអ្នកមិនប្រមាទខំសង្កេតពិនិត្យរមែងបាននៅសេចក្តីសុខដ៏ធំទូលំទូលាយព្រះពុទ្ធគាថានេះទ្រង់ត្រាស់សម្ដែងនៅវត្តជេតពនជេតវត្តណារាមក្រុងសាវត្ថីទ្រង់ប្រារព្ធអ្នកខត្តរិករបស់ជនពាលក្នុងកាលចប់ព្រះធម៌វិសេសទេសនាហើយជនជាច្រើនដែលជាជនពាលបានសម្រេចជាព្រះអរិយបុគ្គលភាពមានសោតាបណ្ណបុគ្គលជាដើម។